បាទសូមស្វាគមន៍មកកាន់វគ្គទី12នៃការសិក្សាអំពី Unity Basic អញ្ចឹងនៅក្នុងវគ្គទី12នេះផងដែរខ្ញុំនឹងលើកយកនៃការ add component ក៏ដូចជាការ remove បាទ component របស់យើងបាទនៅក្នុង Unity 3D បាទអញ្ចឹងតាំងពីយើងបានទាញ project របស់យើងចូលទៅកាន់ scene Unity វាធ្វើការ generate នៅ sprite renderer ហើយនឹង transform នៅយើងមិនអញ្ចឹងនៅក្នុង game objectចុះបើសិនជាយើងលុបនៅ game object នឹងចោលហើយបើសិនជាយើង correct នៅ game object ថ្មីតើយើងគួរតែ correct នៅ game object ថ្មីយ៉ាងម៉េចអញ្ចឹងបើសិនជាបងប្អូនមើលតាមមកខ្ញុំបងប្អូនចូលទៅកាន់ game object ខាងលើនេះឃើញទេ game object ឯងបងប្អូននឹងឃើញមានពាក្យថា correct នៅ game object របស់យើងនេះឃើញទេហើយយើងក៏អាចប្រើនៅ shortcut key នៅលើ keyboard ដោយ press control shift ហើយនឹង end បាទដើម្បី correct នៅ game objectនៅពេលដែលបងប្អូន create នៅ game object unity វាមិន auto rename ឲ្យបងប្អូនទេអញ្ចឹងដើម្បី rename game object របស់យើងយើងចុចលើ game object មកយើង press F2 ដើម្បី rename ហើយខ្ញុំនឹងដាក់ឈ្មោះវាថា Cambodia តោះណាបាទហើយខ្ញុំ press enter ហើយនៅពេលដែលយើង create នៅ game object unity វានឹង generate នៅ component ឲ្យយើងហើយ component នោះគឺឈ្មោះថា transform បាទបើសិនយើងចុចលើ Cambodia យើងមើលមកកាន់ inspector ខាងស្ដាំដៃបងប្អូននឹងឃើញមាន transform ដែល Unity auto generate ឲ្យយើងឃើញហ៎បាទហើយ transform ហ្នឹងក៏បងប្អូនមិនទាន់យល់ថា transform ហ្នឹងគឺជាអ្វីបាទខ្ញុំគាត់នៅ left កន្លែងហ្នឹងចោលខ្ញុំទុកពេលក្រោយខ្ញុំនឹងមករៀនបងប្អូនទាំងអស់គ្នាអញ្ចឹងដើម្បី add នៅ component ចូលទៅកាន់ game object ថ្មីរបស់យើងហ្នឹងបាទមិនប្រាកដទេបងប្អូនគាត់នៅមើលតាមមកខ្ញុំមកបាទយើងយកចុចលើ add component ឧទាហរណ៍ថាឥឡូវខ្ញុំនឹង add sprite renderer តោះណាអញ្ចឹងបងប្អូន scroll មកចុះមកក្រោមបងប្អូនឃើញមានពាក្យ rendering នេះទេចុចលើ trend rendering ហ្នឹងមកហើយបងប្អូនរកពាក្យ sprite renderer នេះខាងនេះឃើញទេ sprite renderer ឬក៏បងប្អូនថៃនៅកន្លែង search បាទបងប្អូនអាចនិយាយថា sprite renderer ចុះក៏វា load មកដែរឃើញទេបាទហើយនៅពេលដែលបងប្អូនចុចទៅលើ sprite renderer ហ្នឹងវានឹងធ្វើការ automatically add ចូលទៅកាន់ game object របស់បងប្អូនអស់គ្នាតោះណាបាទនេះហើយគឺជាការ add នឹង component ក៏ប៉ុន្តែសួរថាតើពេលណាតើពេលណាខ្ញុំឧទាហរណ៍ថាបើខ្ញុំចង់ delete វាតើខ្ញុំ delete យ៉ាងម៉េចបាទហើយ delete វាបងប្អូនឃើញសញ្ញា setting មួយនៅខាងស្ដាំដៃខាងលើនេះឃើញទេនៅពេលដែលបងប្អូនចុចចឹងមកបងប្អូននឹងឃើញមានពាក្យថា remove បាទ remove componentនៅពេលដែលបងប្អូនចុច remove component បាទវានឹងធ្វើការ remove ចេញពី game object របស់យើងតោះណាបាទនៅក្នុង game object នៅក្នុង unity របស់យើងហើយដូចខ្ញុំនិយាយពីខាងដើមអញ្ចឹងនៅពេលដែលយើងធ្វើការនៅក្នុង project របស់យើងមួយមួយយើងត្រូវតែអាសាចុច save scene បាទហើយនឹង save project បាទពីព្រោះថា unity 2018នេះអាសាក្រាស់ណាស់និយាយទៅដោយសារតែខ្ញុំក៏មិនដឹងមានបញ្ហាអីដែរក៏ប៉ុន្តែបងប្អូនត្រូវតែអាសា save scene របស់យើងតិចបាទអញ្ចឹងយើងនឹងជួបគ្នានៅវគ្គបន្ទាប់ហើយយើងនឹងសិក្សាអំពីការ add នៅ game object ក៏ដូចជាការ create នៅ int child បាទនៅក្នុងវគ្គបន្ទាប់